គឺជាពាក្យបណ្ដាសាមុននឹងត្រូវបានសាងសង់ឡើងនៃប្រាង្គប្រាសាទនីមួយៗគេតែងសេពមន្តគាថាចងអាគមនៅទីនោះជាច្រើនប្រភេទតាមអ្នកដែលចេះអាគមរៀងៗខ្លួនបាននិយាយស្រួលយល់គឺបើប្រាសាទមួយត្រូវបានសាងសង់ឡើងគេមានគ្រូចងអាគមច្រើនអ្នកមកសូត្រដើម្បីចងការពារក៏ដូចជាកោះហៅពពួកភ្លើងងឹតឲ្យមកយាមផងដែរហើយអ្នកដែលចេះមន្តអាគមខ្លាំងក្លាទាំងនោះសុទ្ធសឹងតែជាមេតបដែលខ្លាំងៗផងដែរក្នុងនោះក៏មានការចងដាក់បណ្ដាសាបញ្ចូលសម្រាប់ខ្មាំងសត្រូវណាដែលមិនមែនជាជនជាតិដើមដែលពួកគេមានបំណងមិនល្អសម្រាប់ដែនប្រាសាទទាំងនោះការចងបណ្ដាសាឡើងមិនមែនជារឿងងាយស្រួលទេគេត្រូវប្រើពេលវេលាយូរសម្រាប់រៀបចំពិធីតាមបែបលទ្ធិព្រហ្មញ្ញមានការថ្វាយលោហិតសត្វនិងលោហិតមនុស្សតាមលក្ខខណ្ឌផ្សេងៗមានទាំងការថ្វាយវិញ្ញាណជូនដល់អស់ទេពនិករដែលពួកគេបានជឿបណ្ដាសានេះគឺមិនមែនគ្រប់គ្នាអាចចេះតែដាក់ចងបានឡើយគឺទាល់តែអ្នកដែលហ៊ានលះបង់ខ្ពស់